ជំរាបសួរលោកគ្រូនិងគ្រូថ្ងៃនេះសូមណែនាំឡានពេទ្យមួយគ្រឿង Hyundai Starex CVX 2015ដំបូលទៀតឡាននេះទើបនឹងនាំចូលមកដូចជាពាក់កណ្ដាលខែ7នេះទេបាទទើបតែរៀបចំរួចរាល់ឡាននេះនៅស៊ីនទាំងអស់បើនិយាយពីទឹកថ្នាំខាង VKS Ambulance ធានាថាស្ទើរតែ 100% ស៊ីន2ការ៉េហើយមើលលោកគ្រូមើលពីខាងឆ្វេងខាងស្ដាំពីខាងមុខពីក្រោយគឺស្អាតមែនទែនខ្ញុំធ្លាប់បានចេញវីដេអូឡាននេះម្ដងហើយមុននឹងរៀបចំឥឡូវនេះក្រោយពីរៀបចំហើយខ្ញុំនឹងបង្ហាញជូនលោកគ្រូនេះខាងផ្នែកខាងក្នុងខាងក្លុបក្រោយកន្លែងអ្នកជំងឺយើងមានសម្ភារៈមានដូចជាក្រេពេទ្យfront carbot ហើយបំពង់អុកស៊ីសែនមួយក្របភ្លើងមានម៉ាស៊ីនកង្ហាបូបក្លិនចេញចូលហើយនឹងមានភ្លើងសម្រាប់ឆ្លុះអ្នកជំងឺផងដែរក្រៅពីនោះយើងមើលកាប៊ីនកន្លែងតកុងលោកគ្រូឃើញទេស្អាតយើងសម្អាតហើយមើលទៅស្អាតដូចឡាននៅថ្មីអញ្ចឹងវាមិនដូចថ្មី 100%ទេប៉ុន្តែយើងមើលកៅអីអង្គុយអីគឺនៅអាចទទួលយកបានជាមួយនឹងឆ្នាំរបស់ឡាននេះខាងលោកគ្រូយើងមានដូចជាកៅអីសម្រាប់ដុកទ័រនើសអង្គុយនៅក្បែរនឹងកៅអីអ្នកជំងឺឬក៏សាច់ញាតិអាចអង្គុយបានផងដែរខាងលើតបូលឡានយើងមានម៉ាស៊ីនបូមក្លិនមានដែកបំពាក់សេរ៉ូមហើយនឹងមានអំពូលភ្លើងនេះខាងត្រង់កៅអីអ្នកអង្គុយទី2ខ្ញុំចង់បង្ហាញថាឡាននេះលោកគ្រូឃើញដូចក្នុងវីដេអូអញ្ចឹងមានសភាពនៅស្អាតមែនទែនហើយយើងមានទាំងកាមេរ៉ាមាន screen មើលកាមេរ៉ាក្រោយច្បាស់លាស់មាន sensor ហើយមានកាមេរ៉ាទៀតហើយយើងមើលខាងប្លុកម៉ាស៊ីនវិញប្លុកម៉ាស៊ីននៅខ្ចីអាគុយនៅល្អក្រោយពីយើងសម្អាតហើយឃើញថាម៉ាស៊ីនស្អាតមែនទែនស្ងាត់ឈឹងត្បងវាស្ទើរបើបច្ឆេះស្ទើរតែមិនលឺម៉ាស៊ីនណាធម្មតាម៉ាស៊ីនសុទ្ធវាអាចលឺសំឡេងខ្លាំងប៉ុន្តែឡាននេះអត់លឺសំឡេងខ្លាំងទេវាម៉ាស៊ីនវានៅល្អមើលសារ៉ែនគឺសារ៉ែនស៊ីន2ការ៉េសុទ្ធទាំងសំឡេងសារ៉ែនទាំងភ្លើងសារ៉ែនគឺនៅស្អាតនៅសំណុំស៊ីនទាំងអស់វាមែនទែនទៅឡាននេះសម្រាប់ឯកជនពេទ្យឯកជនត្រូវជាងពេទ្យរដ្ឋព្រោះដោយសារវាពណ៌ខៀវ